កាលណាឡើយនេះមានសំណួរញោមវាសិកាម្នាក់ហ្នឹងគាត់ឈ្មោះលីម៉ាគាត់សូមសួរសំណួរលោកម្ចាស់គ្រូថាខ្ញុំកណាឃើញថាមានពុទ្ធបរិស័ទយើងច្រើនណាស់ទៅគោរពព្រះពុទ្ធសាសនាបែរជាទៅសែនចូលឆ្នាំចិនតែខ្ញុំកណាឆ្ងល់ថាមានអ្នកខ្លះជាខ្មែរសុទ្ធក៏នាំគ្នាសែនចូលឆ្នាំចិនដែរថាចិនទៅគេសែនឯងខ្មែរក៏សែនដែរតើការដុតលុយដុតក្រដាស់នឹងតើអាចដល់អ្នកស្លាប់ដែរឬទេទៀតណាគេលំចាស់គ្រូបកស្រាយវាមិនមែនតែរឿងដុតលុយសូម្បីតែខ្មែរយើងសែនអីក៏ដែរវាសិតតែរឿងអត់ដូចតែគ្នាហ្នឹងដូចនិយាយមិញអញ្ចឹងថាវាអត់ពាក់ព័ន្ធចិនមិនចិននេះឲ្យតែយល់ខុសគឺខុសហើយហើយឲ្យតែយល់ត្រូវវាមិនដែរខុសទេមែនទេរូបភាពសែនចិនរូបភាពសែនខ្មែររូបភាពបួងសួងជនជាតិនេះជនជាតិនោះអាហ្នឹងរូបភាពគេបង្កើតខាងក្រៅប៉ុន្តែសំខាន់ថាវាតពីសមាទិដ្ឋិឬក៏មជ្ឈាទិដ្ឋិសមាទិដ្ឋិយល់ត្រូវនាំឲ្យធ្វើត្រូវដល់មជ្ឈាទិដ្ឋិធ្វើយល់ខុសនាំឲ្យធ្វើខុសឧទាហរណ៍រឿងសែននោះតាំងពីសម័យពុទ្ធកាលមកអានោះនៅឥណ្ឌានោះវាមានពាក់ព័ន្ធចិនខ្មែរឥណ្ឌាអីតែខុសខុសហ្នឹងហើយវាអត់មានពាក់ព័ន្ធជនជាតិអីដូចច្បាប់គេបង្កើតជាសកលមួយឧទាហរណ៍ថាសាឡាប់គេត្រូវមានទោសអញ្ចឹងវាអត់មានថាចិនសាឡាប់គេបានមានទោសខ្មែរសាឡាប់គេអត់មានទោសមែនទេអើដូចថាហូបបាយឆ្អែតអញ្ចឹងវាមិនមែនតែចិនស៊ីបាយបានឆ្អែតខ្មែរស៊ីបាយមិនឆ្អែតសកលមែនទេហ្នឹងហើយចុះអីរឿងដូចជាមតកុនលីអីអីហ្នឹងនិយាយច្រើនហើយអាហ្នឹងហ៎ពេលគាត់ថាមិនដឹងធ្វើម៉េចទេបើដូចសុំបែរតែនិយាយអាពាក្យ logical គេថាពាក្យសមហេតុផលញញុំរាល់ថ្ងៃគាត់ស្ដាប់ដែរអាពាក្យសមហេតុផលសមហេតុផលហ្នឹងអាណារៀងភ្លើពេកទៅក៏គាត់ឃើញទៅឈួតគួតប៉ុន្តែដល់គាត់ភ្លើដែរហ្នឹងគាត់មិនដឹងទៅឈួតទេតែមកកណាថាកណាចែកទេមិនមែនថាកណានឹងបាត់ឈួតទាំងអស់ទេកណៈពេលខឹងឈួតដូចគ្នាហ្នឹងប៉ុន្តែនិយាយឲ្យការពិតបើមិននិយាយយើងមិនដឹងមិនមែនកណានិយាយទេកណាបាត់ឈួតទេណាប៉ុន្តែពេលយើងឈួតយើងដឹងអូអញឈួតដែរតាកណៈខឹងហៅថាកោធម្មតកោហើយកណៈស្រឡាញ់កូនគេហ្នឹងអាហ្នឹងកាមមតកោឈួតនៅសឈួតហ្នឹងហើយអញ្ចឹងពាក្យឈួតដែលអាត្មានិយាយក្នុងធូនមិនមែនបានទេតែអាត្មាលែងឈួតទេបធជននឹងនៅតែឈួតអញ្ចឹងប៉ុន្តែដូចពេលយើងថាគេឈួតដូចខ្លួនឯងជាអញ្ចឹងមើលទៅឧទាហរណ៍ពេលឃើញគេយកដើមអាស័យយកមកស្វាយអង្គមថានាងនេះអីនោះមិនខ្វះពាក្យខមមិនឈួតបើកណាមើលមុខអ្នកថាគេឈួតឈួតដែរនោះកណាចែកជា2មួយឈួតលំដាប់ VIP មួយឈួត original នឹងhello class ហ្នឹងថ្នាក់ទាបហ្នឹងហើយដល់ឈួតខ្សែចិនខ្សែអីហ្នឹងគាត់ទៅឈួត high class ហ្នឹងគេមានជ្រូកខ្វៃគេមានអីចឹងទៅហ្នឹងហើយដូចបច្ចៈហ្មងទៀតថាមិនមែនស្មែបាត់ឈួតទេប៉ុន្តែគាត់អាចដឹងតែខ្លួនឯងឈួតប៉ុន្តែយើងមិនរៀនឈួតឲ្យអត់ដឹងឈួតទៀតហ្នឹងហើយធួឈួតហ្នឹងបល័យហៅថាឧបមត្តកៈហ្នឹងឧបមត្តកៈប៉ុន្តែយន់នៃខុសគ្នាបន្តិចឈួតខ្មែរយើងឈួតវាធ្ងន់ណាស់និយាយជាពាក្យខ្មែរថាឈួតចឹងធ្ងន់ហ្មងប៉ុន្តែពាក្យប៉ុននឹងខុសពីដំណើរធម្មជាតិដែលធ្វើឲ្យវិនិច្ឆ័យសេចក្តីចម្រើនហើយសេចក្តីវិនិច្ឆ័យហ្នឹងវាកើនហើយបាត់បង់សេចក្តីចម្រើនផ្នែកសតិស្មារតីអាហ្នឹងហៅថាឈួតដែរមាន8ឈួតទាំងអស់មែនទេមានកោធម្មតកោពេលក្រោតខឹងនងណាងហ្នឹងអាហ្នឹងឈួតព្រោះក្រោតជាហ្នឹងឈួតបាត់កាមមតកោស្រឡាញ់ស្អីដេកមលក់ហ្នឹងឈួតបាត់មោហមតកោវែងអត់ដឹងគុណទោសហ្នឹងអាហ្នឹងឈួតបាត់ណាហើយសួរថាយើងនៅមានណាមានប៉ុន្តែសំខាន់ឲ្យយើងដឹងអូឈួតណាវាអត់មានថាអាត្មាអ្នកយើងបាត់ឈួតទេឲ្យតែនៅវត្ថុជនពីណាក៏ឈួតដែរ
ពុនសំខាន់បរិញ្ញាបត្រហ្នឹងចង់ឲ្យដឹងថាទាំងអស់គ្នាហ្នឹងកំពុងឈួតទេស្គតរឿងអីហើយឈួតរឿងអីហើយវាបញ្ហារាល់ថ្ងៃអត់ដឹងថាខ្លួនឯងឈួតហ្នឹងមកជាអាខឹងអ្នកនិយាយហ្នឹងហ៎ហើយសារភាពថាអ្នកនិយាយហ្នឹងក៏ឈួតដែរនៅឈួតប៉ុន្តែបានដឹងថាអឺនៅឈួតដែរអើហើយស្អីទៀតទឹកធម្មតកោជឿខុសរឿងពិតហ្នឹងជឿថាទៅថ្វាយអង្គមនេះបានសុខជឿថាថ្ងៃខែនាំឲ្យសុខនាំសេរីនឹងឈួតដែរហ្នឹងហៅថាទឹកធម្មតកោហើយបើមិននិយាយតាមធននិយាយថាម៉េចណាព្រោះមិនសូវមានអ្នកហ៊ាននិយាយរឿងហ្នឹងឯងតែនិយាយទៅគេថាវាប៉ះពាល់អាជីពតែអញ្ចឹងយើងមិនដឹងមានអាជីពស្អីផងហ្នឹងឯងតែគេនិយាយទៅអីសារភាពអញ្ចឹងមិនមែនថាអាត្មានឹងឈប់ឈួតទេនៅឈួតក៏ប៉ុន្តែពុទ្ធថាថាមនុស្សពេលដឹងខ្លួនថាពេលខ្លាយជាបណ្ឌិតបានខ្លះហើយតែប៉ុណ្្នឹងឲ្យដឹងឲ្យដឹងព្រោះតួដឹងនឹងស្អីគេបញ្ញាបានដឹងដឹងថាខ្លួនឯងឈួតនឹងបើខ្លួនឯងមិនមានបញ្ញាអត់ដឹងថាខ្លួនឯងឈួតទេហ្នឹងហើយសំខាន់ណាស់ណាហ្នឹងហើយអមួយទៀតស្អីសរមត្តកោឈួតព្រោះសូរាគ្រឿងសង្វឹងជាជានឹងដាក់2 លីត្រមកឈួតបាត់និយាយលេងដឹងអីឡែកពេញនឹងឯងនឹងវែងទឹះនឹងហើយបើគាត់កំពុងវែងនឹងឃើញណាធ្វើអីគាត់ជេរគេអាចឈួតបើខ្លួនឯងឈួតព្រោះស្រាលប់នឹងអត់ដឹងហើយនឹងអាស្អីមួយទៀតអាមួយទៀតឈួតហៅថាបិទតមត្តកោឈួតព្រោះប្រមាថកម្រាក់អីហ្នឹងឬក៏ពាក់ព័ន្ធនឹងរាងកាយទៅសៃប្រសាទអីហ្នឹងអាហ្នឹងឈួតដែរអង្គវិញហើយស្អីមួយទៀតណាគប8ណោណោភជាសនមតកោឈួតព្រោះវិនិច្ឆ័យស្រឡាញ់ស្អីខ្លាំងអញ្ចឹងទៅហើយទៅវិនិច្ឆ័យទៅវាអង្គវិញណាណាដូចនាងបដាចាយហ្នឹងអាហ្នឹងឈួតដែរបាត់បងកូនបាត់បងប្តីបាត់បងបោះជាទីស្រឡាញ់ឆេះផ្ទះចឹងទៅយំសោកបោកខ្លួននោះហ្នឹងឈួតដែរពុតច្រើនខ្ញុំសង្សាររបស់ឈួតច្រើនហ្នឹងនិយាយរួមពធជនហ្នឹងអត់តន់ជាឈួតទេចេះប៉ុណាក៏ដោយអ្នកប្រាជ្ញណាក៏ដោយថាថាហ៊ានថាដល់មិនដាច់ជួនណាទៀតក៏ដោយតែពេលណាលោកខឹងលោកឈួតដែរហ្នឹងស្មាតោះជាអ្នកប្រាជ្ញប៉ុនកាន់ថាឲ្យតែនៅពធជនហ្នឹងឲ្យគណៈពេលចិត្តអកុសលកើតឈួតដែរហ្នឹងអាត្មាហ្នឹងក៏ដោយហ្នឹងលោកគ្រូធរណាក៏ដោយតែកិលេសគ្រប់បានឈួតហើយនឹងមានតែពេលណាដែលកុសលកើតចិត្តល្អកើតព្រំវិហារធម៌កើតបញ្ញាកើតអាហ្នឹងបានអត់ឈួតឲ្យតែអកុសលធម៌កើតគឺឈួតហើយប៉ុន្តែបើនៅក្នុងនេះគេនិយាយពាក្យឈួតទោះតែមនុស្សនឹងយ៉ាប់មែនតើមិនហៅឈួតនឹងតែនិយាយពាក្យនៃធម៌នេះស្រាលទេឈួតនេះក្នុងនៃអមតកៈនឹងតែយកខ្លួនមកពាំងថាស្អីហ្នឹងអាហ្នឹងខឹងហើយបានខឹងដឹងធ្វើម៉េចឯងខឹងជាតួនាទីរបស់អ្នកតែនិយាយបញ្ញាជាតួនាទីរបស់អាត្មាមកយើងហើយទៀតអត់មកសំណួរទៀតគ្រូកណាដោយសារទំនួលជាច្រើនថ្ងៃនេះគឺញាតិញោមចូលចិត្តសួររឿងសែនចិនលោកចាស់គ្រូកណាដូចច្រើនហើយហើយលោកចាស់គ្រូធ្លាប់សម្ដែងច្រើនរឿងហ្នឹងណាមកតែច្រើនសំណួរញ៉ាគ្រូណាឥឡូវនិយាយបញ្ចប់រឿងសែនចិនហ្នឹងបន្តិចយើងនិយាយមិនឲ្យគេនៅអសែនណាបើមិនតន់ជាផងបើមិនតន់ជាផងឲ្យគ្នាអស់លំអស់មិនបើមេរោគលំអស់វាកើតពេញអញ្ចឹងណាហើយជាហាមគ្នាកុំឲ្យអេកុំឲ្យអេហាមមិនបានបើវាទៀលតាអាហ្នឹងវាកើតពេញទៅសាច់ហើយវាត្រូវតែឆ្ងាញ់នឹងអេហ្នឹងហើយថ្នាំលំអស់ហ្នឹងគឺអ៊ីដៃប៉េះហ្នឹងហើយហ្នឹងហើយហើយថ្នាំដែលនាំឲ្យទៅសែនវាគ្មានអីក្រៅពីមច្ឆាទិដ្ឋិទេពោះចង់បានសេរីចង់បានអីនោះហើយពួកគ្នាវាចង់អញ្ចឹងវាលំអស់ចិត្តនៅវាមិនកើតហូចធ្លាប់ទៅសែនបើមិនសែននោះមិនកើតទេឃើញលំអស់ហ្នឹងទូបីធ្លាប់លឿងលឹងនិយាយធ្លាប់លឺថាវាអត់ប្រយោជន៍អីចេះចុះមែនប៉ុន្តែវានៅលំអស់ឡើយដូចវាអត់ទុកចិត្តដល់អត់ទុកចិត្តធ្វើទៀតទៅអត់ទុកចិត្តធ្វើទៀតទៅហើយជាឃើញគេថាសែនទៅវាកើតហុងស៊ុយរោស៊ីមានបានជាទៅទៀតទៅឃើញសមិច្ឆាទិដ្ឋិហ្នឹងហើយយើងថាមិច្ឆាទិដ្ឋិក៏កំពុងក្តៅហ្នឹងថាក្តៅជាតួនាទីរបស់អ្នកនិយាយបញ្ញាជាតួនាទីរបស់អាត្មាភ្ញាក់បានប៉ុណ្ណាយកប៉ុណ្ណឹងមិនដឹងតទៀតទៅតែមិនដឹងតទៀតទៅនឹងធ្វើម៉េចអាហ្នឹង
hay nợ phần về miền nẹt vô lớn nẹt vô còn chụp san chụp ấy đó rùa san cái này tôi bây giờ cái này vậy ba phlâu tha ba việc cả đằng cún vật vật cát mày tê cả việc cả đằng cún vật vật cát mày tê vâng cái này cứ thà cao sập hệ rồi chiếc mình cả việc cả đằng cún dạy tê cả việc chọn bàn sợi xuống đây bởi vì bị chọn bàn sợi xuống đây hay bàn thớ xuống thà chỉ cả đằng cún nó vì mày tê chẳng mấy miên kỳ lên rương ưu tiên ho ơi sẽ đạp ta à, ơi mơ cái nào thọ mơ rương ấy cho chim bị tiệt tàu hay cái tàu rô xi miền bàn này chẳng tàu hay đập về hay cái tàu sài nó đập về mình chuột chỉ tôi chọn vay phano nó chào tiệt khinh khinh cái thọ rương ọp rôm chàng ta Mình cái ông rôn trong đấy nâng nhỉ. này chẳng bàn thay bây giờ tê sná thua bật miên hiền dây hưởng nó chạy như nẹ rương Cần là cần là cái nẹ thọ rương cái miên cẩm nật ọp rung đó và nông á miền rừng thì phải ấy dân phèn tì nông đây hiền giấy không là vậy mấy nên là khai mình cũng mặt bị rồi cho nên xây mấy nâng này hay dân kết chẳng tha bà sầm bô nên dây ra tích tơ với cùng ta vì tôi chưa tùm lo mùi phần này cả đặc tương smart đây nâng này đó là dân mơ mơ à lớn khơi cứ và họ rụp đông đăng nồi nà đấy rụp chả ở sân nồi đi gì mới thu cặp hai bộ phần sọp thì họ đã được ấy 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 cái đạn cho non chơi thắng bộ phần đăng hai mình xạ sự tiết đốt rồn chào món miên miên cái bệnh nhẹ mà đây chả đẻ miên ớt đây phần cần tha thương mày bơ lơ mọc cục tật kia chẳng anh nẹt khá nó khơi chẳng cần là sao cái để sao cái bác lũ đại thượng đại mày đấy anh này vừa có tâm chia lắm mỏ đấy là tiếng cái đạ sấy cái đạ rụp cái mới đạ cái lại sai nó cái tự đệ bị lỡ cái đạ chân non chứng đệ cho lòng cái lại mình đây tha có miên niệm và nhẹ mà đây cho nó này và cần tha niệm và nhẹ kế còn chỉnh phật em xuống cần là phơ đối tha chẳng đà đạp na mình chỉ bạc bỏ mặt thua thế lầm mò năng nơi ta rơ chẳng năng hay sức sợi phép thế bỏng phôn thua ấy thua bàn tờ bằng khăn tha chô chân nam được như ngày muôn chăng bằng đầu không sọc dưỡng và chô chân nam chân vậy ta chô chân nam chân chẳng tơ cùng dây biệt ta chô chân nam ta tê mơ ta chô chân nam về tàu dây bỏ dưỡng đó nè giặt luôn á biệt dây dây dù dù tới nấu sông không sọc máy bê chô cho nắm mình cua như vậy bịa tha chô cho nắm không máy nâng bịa bịa đang làng vinh cứ như vậy trăm ta chô cho nắm pru về chị cha ca chô cho nắm bỏ chết nâng bây giờ như vậy bị ất đi bồn bịa dân vậy ta chô cho nắm mà mát cứ chô cho nắm không máy nâng nấu không sọc tại vì nấu cao sọc ní dân vậy chô cho nắm với ai cho lòm phục mày dân phiệt tịch dân dân anh vậy ta chưa cho làm mày được lắm nên là đó chưa cho làm mày anh đang dân đâu cầu sọc vậy nên là dân vậy phiệt ta chưa cho làm mày vì phụ ấy mày dân phiệt tịch tại vì dân đâu không sọc ca chưa cho làm mình cua prao phiệt ta chưa cho làm mày cứ prao phiệt ta chưa cho làm đôi chim riêng bồ ràn chẳng luôn mình tài anh thà máu chua cho năm khmai hơi dương nông khnề lên xuống ấy ở đây ấy lấy chua cho năm thay hơi dương nông khnề lên xuống ấy cha lên có lên bọn đằng ngó cái nhé cứ ta chua cho năm thay đằng ta chua cho năm thay cứ chua cho năm bỏ chiết mỏng ai đó chua cho năm ép sen chua cho năm sờ col chua cho năm chân chua cho năm yun chua cho năm ấy anh đang dương hao ở chỗ mùi chun chiết đằng tử chua cho năm chân chân bên đây thì chân chỉ phiện tịch nó không sử dụng gì ban dương hao tập bịa thật chỗ cho làm chân và chịu cho bà thật chỗ cho làm chân nâng mà bây giờ bị bịa nâng tí phù mà ngay nó lưu khuyên khuyên dễ cái xong cho bà tôi thừa cá cái dây đôi chỗ cho làm không ai đấy cái dây ta ê chỗ cho làm nâng dân từ na từ lên gì nè chẳng bên đây ta ở lâu nó chỗ cho làm bỏ chân vì mình chỉ chun chít phiện tịch bỏ chân nó sọc mà nó về tôi chỉ chân mà cha phải tề bà đấy chẳng bây giờ vậy bịa ta lâu chỗ cho làm dân tàu nè chẳng
មានអីទៀតហើយដល់ពេលចូលឆ្នាំជាតិយើងថាចូលឆ្នាំខ្មែរអញ្ចឹងខ្មែរទៅជាជនជាតិភាគតិចវិញបាត់ហើយគិតចាណាមើលអ្នកទាំងអស់គ្នាហ្នឹងហើយហ្នឹងក្រឡាបច្ចៈពាក្យនិយាយថ្ងៃមុនហ្នឹងឡើងវិញហើយឲ្យគិតសារឡើងវិញឥទ្ធិពលពីអាវាអាច affect ដល់ខួរក្បាលរបស់យើងហ្នឹងហើយហើយសុំជូនពរជូនពរម្ដងចុះតែសុំឲ្យបងប្អូនខ្មែរយើងនឹងក្លាយជាពូជរឹងមាំដូចអង្គរកុំឲ្យក្លាយជាពូជកមួនណាកមួនត្រូវថ្ងៃអលីយហ្នឹងត្រូវថ្ងៃអលីយឲ្យតែឆ្លងមួយគេគេការមួយអកៀងឈ្មោះអកៀងការមួយអូសូលីឈ្មោះអូសូលីការមួយបរាំងឈ្មោះបរាំងអាហ្នឹងពូជកមួនទេហ្នឹងអត់មានពូជរឹងមាំអីទេជាសញ្ញានៃការរលាយហើយអីមិនបាច់មកអួតទៅស្រឡាញ់ជាតិស្រឡាញ់ប្រពៃណីស្អីទេគាត់ថាឈ្មោះសាមបានផងនោះចង់និយាយនឹងម៉ោងដល់ហើយណាហ្នឹងហើយគាត់និយាយបញ្ញាក់ទេសិទ្ធសេរីទាំងអស់ទេតែចង់បានឈ្មោះតូនីចង់បានឈ្មោះអាឡិចសាន់ដឺឈ្មោះអីឈ្មោះតើមិនដឹងទេហើយមកអួតទៅស្រឡាញ់ជាតិស្អីទៅគាត់ថាឈ្មោះខ្លួនឯងបោះចោលបាត់ហើយអូយឯងជឿមិនកើតសោះហ្មងកណាវសឹកទៅវិញយកប្រពន្ធឯងកណានោះនេះក៏ដល់កណាឈ្មោះកូនកណាដាក់ខ្មែរឧទាហរណ៍ទេណាគឺដាក់ឲ្យឈ្មោះហ្មងហ្នឹងហើយឥឡូវយើងមើលបងប្អូនវៀតណាមដែលគាត់មកនៅស្រុកខ្មែរឈ្មោះសសម្បត្តិរចនាហើយដល់ឈ្មោះកូនខ្មែរសិតតាអាឡិចឲ្យតែកាត់បន្តិចហ្នឹងហើយហើយម្នាក់ចេញមកអួតខ្លួនឯងស្រឡាញ់ជាតិនឹងស្រឡាញ់ស្អីដែរកាលតែឈ្មោះនោះមិនហ៊ានដាក់ខ្មែរហ្មងនិយាយចឹងទៅមកនិយាយទៀតឡាហ្នឹងហើយកាលណាមើលកាលណាទៅរៀនអីកាលណាចាំមិនដូរឈ្មោះស្អីកាលណាគ្រូហៅឈ្មោះកាលណានោះសានសុគីសានសុគីប្រាប់គ្រូឲ្យហៅទៅលត្រូវអូមានចង្រៃស្អីឈ្មោះយើងហ្នឹងអើដូចអ៊ំជាយហនយើងហ្នឹងគាត់មកពីរមដបងគាត់ទៅរៀនហើយមានមិត្តភក្តិអីគេប្រមូលគាត់ដូរឈ្មោះហ្នឹងហើយគាត់សួរថាម៉េចចាំបាច់ដូរឈ្មោះអីហ្នឹងបានរកការងារសនុកបានធ្វើព្រោះកាលណាយើងដូរឈ្មោះដើមរបស់យើងអញ្ចឹងបាក់រកការងារគេបាក់ហៅនឹងកសែតនឹងគាត់នឹងនិយាយជាប់កសែតកណាតាំងកណាមកលើកទី2អាហ្នឹងទី1ទី2យូរហើយអាហ្នឹងគាត់និយាយដំបូងអូលើកទី1បានគាត់និយាយទៅប្រាប់គេវិញថាវាមិនមែនតែរឿងការងារគេរាប់អានទៀតតែយើងដឹងថាមកពីប្រទេសអន់អញ្ចឹងណានិយាយប្រាប់អញ្ចឹងបាក់គេមិនសូវរាប់អានអីគាត់ថាបើអ្នកមិនរាប់អានខ្ញុំឈ្មោះតាព្រោះតាឈ្មោះប៉ុណ្ណឹងខ្ញុំក៏ដូចជាមិនអីដែរពួកខ្ញុំបាត់បង់អស់ហើយកាលនោះគាត់មិនដឹងថាខ្មែរនៅសល់ចឹងផងគាត់ថាជួយគាត់រិចរត់ចេញពេលសម័យបែកហ្នឹងហើយមកហ្នឹងគាត់ថាខ្ញុំបាត់អស់ហើយឈ្មោះបងប្អូនសាច់ញាតិប្រទេសជាតិបាត់អស់ហើយហើយនៅសល់តែឈ្មោះម៉ែដាក់ឲ្យហឹងខ្លួនប៉ុណ្ណឹងមកហើយបើខ្ញុំសុំរសារតែឈ្មោះប៉ុណ្ណឹងគេមិនរាប់អានគេមិនដឹងធ្វើម៉េចដែរដល់គាត់និយាយស្មោះត្រង់អញ្ចឹងទៅមានស្អីគាត់បោះឆ្នោតជាប់ជីវ័យក្រុមនឹងប្រហែលដងមនុស្សយើង be yourself express yourself សំខាន់គឺឈរលើខ្លួនឯងយើងរសារខ្លួនយើងមួយជាជនកតញ្ញូមួយទៅដល់ប្រទេសណាក៏ដោយប្រាប់គេថាខ្មែរអានឹងជាជនកតញ្ញូមួយមានន័យថាមិនចង់បានទូខ្ពងខ្ពស់ហើយមិនលាក់ប្រវត្តិខ្លួនឯងថាអញធ្លាប់កើតជាខ្មែរឈាមជួរប៉ុណ្ណឹងគឺជាអ្នកស្មោះត្រង់មួយហើយមិនទៅបន្ទោសអ្នកដែលដូរឈ្មោះហើយទាំងអស់ទេអាត្មាដឹងថាគ្មានពីណាបយលរឿងហ្នឹងទេបានជាដូរហ្នឹង
ủa cái này từ Mỹ nhân nhôm quạt phèp ấy có tháp bữa sẽ đáp cái này dây tăng phí dụ còn đặt mua chào quạt chẳng thế ủa quạt chưa tam kê đây cái tháp đó đặt mua kê bằng về sản nọc anh chị cho thế này hay vừa đăng thằng này vừa miên nẹn dây phèp chẳng à, còn đồ đấy đấy nè khá thông hay ta thạc mê chắc cái đặt tam sục này nè khá mau bị khmer thông hay nó mà đón lấy đồ đấy vì cái ăn bên tầm đầu chân thắng này cái nào tự riêng cái nào tự này tôi nói cái đôi chim bên tầm đầu đấy là ai thấu đồ chứ mua cái ăn bên phép chân quá nè ở phong này dương chọn tà lê luôn này bên côn không ai mùi lắm liên chọc lê mùi đọc về cái xua tha là anh chuyên chiết đấy China Chinese ừ, mà là lê tụi bạn cái từ vô chân nó vẫn ngơi đâu nhé nâng mạch thế hay mà nẹm nẹm uất ra lành chiết đang tham ăn với một khơi ra lành sậy xó nè chẳng bán bờ sờ lành chiết sờ lành luôn này chiết ấy hiền và chanh thế tu và tê cứ dân bỏ vót và tê dân thọc tiệp mấy cái đói còn đâu tập hành riêng oi bậc cai riêng oi bậc khăng hết bậc khai kia thật không ai chẳng anh nó vẫn lực tôi và tê chiết dân cả hay đọc bậc cai lên hiền phở cho mua không ai lên hiền phẹp kia thật không ai anh nó vẫn là lý đội côn hột chinh vì khổ xa tâu chẳng đọc về cái xua tha mày âu này anh phở ấy ở hiền phẹp mày âu cỏ tôi có họ kê tha côn nẹ miến nâng mình mà nâng chẳng vậy vậy hời vẫn á sống tô nẹ để đại chứ mua bò được tê hơi nâng mà mình chỉ tha ấy tê với còn tha đòi xa ấy bàn mà vô chất tục đại hướng nâng thật vật tê dương hỏi ngay việc của bông tà son chiến chiến dương với bà chôm bốc nâng ở lê bàn khom dễ bộ vật tê dương thông đôi chân mà mình dễ chuyển chiết dùng tràn đôi chân đôi tay chân đó nè chuyển chiết nó vừa miên chấm nôn tràn đôi thay chuyển chiết dùng vừa miên chấm nôn tràn đôi ông lê ông gì phần thái dương tại chuyện đọc liền nó ngọn ấy hay đọc liền nó ngọc niệm xin xin mà chưa rùm mùi dương phong anh dễ bị nhẹ từ ngọc nia tư tha xa im bán xa à, tạo sự nhàn của luôn anh ta khai chỉ chuyên chiết cầm muốn là nâng à lê ấy mà đắng ấy lê tầm mong dây rương môi vẹp nhận nhôm mà mình đăng thà dân miên tầm niệm tầm đồn ấy mùi chân ấy hoàng ấy mà tư riêng rương bị xe nhận nhôm mà đại hình dây là lâu dây tay chỉ ca bất để mà dây hết cọp dù bó lắm đăng dây tham bạch tiệt tư riêng classmate nâng mau bị chân hay đôi dân dân vậy dân mau bên này bên này chân thứ cái này có prap thế I'm from Cambodia tham mau bị bờ tây Campuchia have you been to Cambodia nãy club từ bờ tây Campuchia á xuống cái dân thành nổ hay cái Oscar thà where is it hay cái này có chia tay it's located between Vietnam and Thailand cứ nói chuyện lo Thái hay nước Việt Nam cái thằng Oscar ấy cái này mention là do you know Angkor Wat anh score Angkor Wat đấy the famous castle nó kêu score đây bên cái này tha này miền đăng rương tham miền Pre-Rechia mà ông the king that passed away in your country đặt mà ông đây để soi tìm một cuộn nơi tên này anh hay take the body back vô sọc lột màu sọc với nó vì vật tế đúng không ban cái đằng cái con lại xin nữa ban cái kia là biết ưu tiên lăng yeah I know that's one part of my country cái thay chăng à oh con lại nó cứ chỉ phải mua này vật tế dường này vật tế khi nhom chân cái thay chẳng ấy cái ná không phải vô cái đó cái thay oh năng ngày năng vật tế khi nhom ta chẳng bởi vì chỉ chôn kinh dây chẳng kinh mấy đó nó hay ngày muốn mà cần là mở kịp xài bộ rộng mến được nè thùng chân mùi máu ở kì một đó sẽ rộng máy còn dễ thả cái mía rộng thả đôi chì một đó cửa xa thì mùi chẳng á đang ấy đang thả rừng bị cao giang mấy thầm mà ở dễ ở lớp bìa vậy thầm mà đang này đợt mà lưu cái thả về chì phần này mùi này bà tế bỏ kê chẳng chẳng bởi chì chôn chân đó chả ơn tầng ổ nâng đang thắc cái ban tự tua po làm miền bị rót cái giang mách bờ tây cái giang mách ban cái thà cái máy cứ chỉ bờ tây bỏ cái đài cái ngọn đằng đài ấy chẳng có phong sờ bài chặt phơi khuôn gì chấn này
អញ្ចឹងវាសមហើយនៅពេលអ្នកធំគេមកដល់ស្រុកយើងឃើញយើងចិនគប់តែគ្នាគេថាអូផ្ទះរបស់គេតាសមហើយត្រូវនឹងត្រូវសមហើយសមហើយព្រោះយើងកំពុងតែព្យាយាមរំលាយខ្លួនឯងជាចិនហើយណាដោយសំណួរថាអ្នកខ្លះមិនជាចិនផងហើយព្រោះតែចង់បានសេរីសួស្តីក៏ទៅសែនធ្វើចិនដែរសមហើយសមបាត់ហើយអាត្មាឲ្យឈ្មោះថាជនជាតិកមួនរបៀបហ្នឹងហៅថាជនជាតិកមួនវាមិនមែនជាជនជាតិខ្មែរអង្គរទេខ្មែរអង្គរត្រូវតែរឹងមាំត្រូវតែមានខ្លួនឯងហើយបើយើងអត់មានខ្លួនឯងផងហ្នឹងដល់តែមានដឹកនាំចិនមកដល់ស្រុកយើងគេថាមាន feel ថាដូចជាផ្ទះរបស់គេដូចជាគ្រួសារតែមួយពាក្យហ្នឹងគេនិយាយឲ្យយើងសប្បាយចិត្តទេប៉ុន្តែបើយើងនិយាយទៅអាចមែនអញ្ចឹងដែរពីព្រោះមើលតាមផ្ទះអត់មានស្អីសំគាល់ថាខ្មែរផងមានតែកងម៉ាមែនទេហ្នឹងហើយវាសមហើយហើយមិនបាច់យំទេថ្ងៃក្រោយហើយចិនច្រើនណាស់ចិននោះប្រទេសធំណាស់យើងមិនដឹងរើមកទេស្មានមិនដឹងដែរមិននិយាយហួសទេនិយាយត្រឹមតែដឹងហ្នឹងត្រឹមតែដឹងប៉ុណ្្នឹងឯងហើយខំទៅខំលេខ្លួនធ្វើចិនតែមែនទេទៅអានេះទៅយកពីក្នុងបងប្អូនជាប់ខ្សែចិនមែនទេស្មានមិនថាទេដឹងគុណជីដូនជីតាអីអានឹងជាសិទ្ធិសេរីភាពប៉ុន្តែអ្នកសួរមិញសួរថាអត់ជាប់ជាចិនផងនេះហើយក៏ទៅសែនតាមចិនដែរថាសមហើយជនជាតិកមួនត្រូវថ្ងៃអលីយនឹងអលីយទៅតាមគេត្មងនឹងហើយថ្មក៏វាគ្មានឥទ្ធិពលអីដែរញាតិញោមអីកណ្ដាបយលដាស់តឿនតិចតិចចឹងទៅគីឡូយើងភ្ញាក់ប្រានខ្លះយើងអាចដូរយើងអាចមានពិធីប៉ុន្តែឈាមជួអីវានៅតែនឹងហ្នឹងហើយចប់ប៉ុណ្្នឹងចុះហើយសែនអីក៏សែនទៅណាសិទ្ធិសេរីភាពដូចអាថាអញ្ចឹងអាគ្មានសិទ្ធិណៃអីទៅហាមទេប៉ុន្តែសំណូមពរមួយថាបើយើងហៅថាចូលឆ្នាំហ្នឹងហៅថាចូលឆ្នាំចិនទៅនៅស្រុកខ្មែរយើងហ្នឹងកុំនិយាយពាក្យថាចូលឆ្នាំទៅទេកាលណានិយាយរឿងចូលឆ្នាំចិនថាអូចូលឆ្នាំថ្មីហើយចូលឆ្នាំថ្មីហើយមានន័យថាចិនជាម្ចាស់ប្រទេសយើងហើយនឹងនិយាយពាក្យថាចូលឆ្នាំថ្មីសម្រាប់តែចូលឆ្នាំខ្មែរមួយទេស្រុកខ្មែរយើងបានត្រូវណាជាឆ្នាំជាតិជាឆ្នាំធំរបស់ជាតិក្រៅពីហ្នឹងចូលឆ្នាំសកលចូលឆ្នាំចិនចូលឆ្នាំយួននិយាយទៅព្រោះនោះមិនមែនជារបស់ជាតិណារបស់ជាតិមិនបាច់ដាក់ពាក្យខ្មែរនៅក្នុងហ្នឹងទេណាដូចដល់ពេលជុំបិណ្ឌយើងមិនបាច់ថាជុំបិណ្ឌខ្មែរទេនឹងដល់ពេលកឋិនបាច់កឋិនខ្មែរទេពួកហ្នឹងគឺដឹងថាបោះជាតិយើងហើយហ្នឹងអញ្ចឹងតែពេលយើងថាចូលឆ្នាំចិនផងចូលឆ្នាំខ្មែរផងអីហ្នឹងមានន័យថាកំពុងបើ challenge គ្នាមានន័យថាចំនួនហ្នឹងវាប្រឆាំងគ្នាហើយបើយូរយូរយើងថាចូលឆ្នាំខ្មែរដល់ចូលឆ្នាំចិនយើងថាតែចូលឆ្នាំមានន័យថាចិនហ្នឹងមានឥទ្ធិពលជាងខ្មែរហើយគិតមកយកពាក្យអាត្មាទៅដេកគិតមកចឹងប៉ុណ្្នឹងចាបច្ចប់ប៉ុណ្្នឹងកណាកណាសូមអរព្រះគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃរបស់លោកម្ចាស់គ្រូក្នុងការចូលរួមបកស្រាយនៅសំណួរផ្សេងៗរបស់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាហើយក៏អរគុណញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាដែរដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ការផ្សាយផ្ទាល់របស់លោកម្ចាស់គ្រូជារៀងរាល់ពេលឥឡូវនេះដោយសារពេលវេលានៅខាងនេះក៏យប់អត្រាជ្រៅដែរហើយញាតិញោមមិនអាចបន្តការឡាយផ្ទាល់ទៀតទេដែលខ្ញុំកណាអាត្មាភាពណាថ្ងៃនេះក៏ញាតិញោមកុំឆ្ងល់ទេថាលោកចាស់គ្រូតែងតែឡាយរាល់ថ្ងៃសុខប៉ុន្តែដោយសារថ្ងៃនេះក៏លោកចាស់គ្រូឡាយផ្ទាល់ជាមួយញាតិញោមបានស្ដាប់ទាំងអស់គ្នាណាហើយខ្ញុំកណាអាត្មាភាពក៏ទាំងពីរអង្គនេះក៏បានឱកាសបានមកចិត្តលំចាស់គ្រូរយៈកាលជាងខែដែរហើយក៏ចិត្តដល់ថ្ងៃវិលត្រឡប់ទៅទឹកដីកំណើតណាគឺប្រទេសយើងវិញណាហើយក៏មានឱកាសណាចូលរួមក្នុងការសម្ដែងពធជាមួយលំចាស់គ្រូណាក៏តិចតួចអញ្ចឹងទៅញាតិញោមទាំងអស់គ្នាបងហ្នឹងហើយហើយអត់មានអីច្រើនទេជាចុងក្រោយក៏ណាសូមញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នានោះនៅជាសុខទាំងអស់គ្នាញាតិញោមបើមិនមានអីច្រើនទេកណៃដូច្នេះរាល់កំហុសខុសឆ្គងពាក្យសម្ដីការនិយាយទៅរបស់លោកម្ចាស់គ្រូគឺ
គេលក្ខណៈពន្យល់ឲ្យញាតិញោមយល់បាទសូមញាតិញោមយកទៅពិចារណានៅកន្លែងណាញាតិញោមគិតថាត្រូវក៏ញាតិញោមកាន់យកចឹងទៅហើយបើកន្លែងណាដែលស្ដាប់ទៅញាតិញោមគិតថាមិនត្រូវអាហ្នឹងក៏តាមចិត្តញាតិញោមទៀតទៅមិនបង្ខំទេបាទនឹងជាចុងក្រោយសូមខ្ញុំអគ្គនាយកអាត្មាភិបដែលមានលំចាស់គ្រូគង់ជាអធិបតីក៏សូមនមស្ការថ្វាយបង្គំលានិងចម្រើនពរលារាត្រីសុខសេចក្តី